បទសំភារជំរាបសួរលោកជំទាវកុយពិសីបាទអរគុណលោកជំទាវដែលបានអនុញ្ញាតឲ្យវិទ្យុបារាំងអន្តរជាតិ RFI បានធ្វើកិច្ចសម្ភាសជាមួយលោកជំទាវនៅថ្ងៃនេះបាទដំណើរទស្សនកិច្ចរបស់ប្រមុខរដ្ឋាភិបាលកម្ពុជានិងគណៈប្រតិភូជាន់ខ្ពស់នៅប្រទេសឡាវឃើញសម្ដេចធិបតីលោកប្រគល់បង្គោលព្រំដែនជានិមិត្តរូបតូចមួយទៅកាន់នាយករដ្ឋមន្ត្រីឡាវតើនេះមានអត្ថន័យយ៉ាងណាលោកជំទាវបាទចានឹងដោយសារតែបកគោលព្រំដែនកម្ពុជាឡាវហ្នឹងខាងកម្ពុជាហ្នឹងចេញចំណាយលើការផលិតនិងការសាងសង់ដូច្នេះយើងបកគោលជូនជាអនុសាវរីយ៍ទៅខាងភីគីឡាវចាយើងចេញចំណាយនៅលើការផលិតនិងការសាងសង់ដោយឡែកការត្រួតពិនិត្យខាងបច្ចេកទេសត្រួតពិនិត្យដោយប្រទេសទាំងពីរក្រុមជំនាញនៃប្រទេសទាំងពីរចាជូនជាអនុសាវរីយ៍បាទបង្គោលព្រំដែននឹងឃើញពណ៌ដូចមាសតើជាក់ស្ដែងយ៉ាងដូចម្ដេចទៅបាទតាមពិតបង្គោលលើដីជាក់ស្ដែងមិនមែនពណ៌ដូចមាសទេអានេះយើងយកទៅតាំងអីចឹងណាព្រោះកាលពីខាងវៀតណាមយើងកាលយើងបោះជាមួយវៀតណាមគេជួយផលិតបកគោលឲ្យយើងគេក៏មានបានឲ្យបកគោលព្រំដែនតូចជាអនុសាវរីយ៍មកខាងកម្ពុជាអញ្ចឹងដែរបាទទុកជានិមិត្តរូបអញ្ចឹងទៅចា៎បាទអនុសាវរីយ៍បាទតាមរយៈដំណើរទស្សនកិច្ចផ្លូវការរបស់ប្រមុខរដ្ឋាភិបាលកម្ពុជានៅប្រទេសឡាវពេលនេះការបោះបង្គោលព្រំដែនកម្ពុជាឡាវដែលនៅសេសសល់ 14% នោះនឹងរំកិលទៅលឿនទេលោកជំទាវចា14%យើងសង្ឃឹមអញ្ចឹងឥឡូវនេះយើង14%ដែលនៅសល់នេះយើងក្នុងដំណើរទស្សនកិច្ចរបស់សម្ដេចធិបតីនេះយើងបានឯកភាពថាខិតខំបន្តដោះស្រាយប៉ុន្តែការងារចម្បងរបស់យើងបច្ចុប្បន្នគឺយើងខិតខំធ្វើអាកិច្ចការងារដែលយើងបានសម្រេចហើយហ្នឹងប៉ុន្តែនៅកិច្ចការមួយចំនួនក៏វាមិនទាន់បានសម្រេចដែរខ្ញុំនិយាយអញ្ចឹងប្រហែលជាលោកពិបាកយល់បន្តិចដោយសារតែសិទ្ធិសញ្ញាកំណត់ព្រំដែនរដ្ឋកម្ពុជាឡាវចុះថ្ងៃទី13កុម្ភៈឆ្នាំ2023កន្លងទៅហ្នឹងយើងទទួលយកលទ្ធផលនៃការចុះត្រួតពិនិត្យខ្សែព្រំដែនរួម 86% ចានៅក្នុងនោះក៏យើងនៅមានតំបន់មួយចំនួនក៏យើងអត់ទាន់ដោះស្រាយបានដែរនៅក្នុង 86% ហ្នឹងដូចជាជាពិសេសគឺខ្សែព្រំដែនដើរតាមផ្លូវទឹកហើយនៅក្នុងកិច្ចប្រជុំជំនួបទ្វេភាគីរវាងសម្ដេចធិបតីជាមួយនឹងនាយករដ្ឋមន្ត្រីឡាវក៏ដូចជាជំនួបជាមួយនឹងឆ្នាក់ដឹកនាំកពូលរបស់ឡាវសម្ដេចធិបតីក៏លោកបានលើកដែរគឺជំរុញឲ្យភាគីឡាវមិត្តឡាវហ្នឹងអនុវត្តឲ្យបានឆាប់ស្ដីពីខ្សែព្រំដែនដើរតាមផ្លូវទឹកតាមគោលការណ៍ច្បាប់អន្តរជាតិពីព្រោះនៅក្នុងសន្ធិសញ្ញាកំណត់ព្រំដែនរដ្ឋឆ្នាំ2023យើងបានឯកភាពគ្នាជាគោលការណ៍ហើយថាខ្សែព្រំដែនដើរតាមផ្លូវទឹកទាំងមូលរវាងកម្ពុជាឡាវគឺឯកភាពគ្នាយកតាមគោលការណ៍ច្បាប់អន្តរជាតិជុំអនុវត្តចា៎អញ្ចឹងយើងឯកភាពគ្នាជាគោលការណ៍នៅលើក្រដាស់ហើយនៅលើសន្ធិសញ្ញាហើយប៉ុន្តែយើងមិនទាន់បានអនុវត្តនៅលើដីជាក់ស្ដែងទេអញ្ចឹងការងារព្រំដែនវាត្រូវមានរូបភាព3ដែលសំខាន់ទី1គឺយើងឯកភាពគ្នានៅលើខ្លឹមសារជាលិខិតស្នាមគឺយើងមានហើយឯកសារសិទ្ធិសញ្ញាជាឯកសារផ្លូវច្បាប់ធំបំផុតមួយបន្ទាប់មកយើងត្រូវយកវាទៅអនុវត្តនៅដីជាក់ស្ដែងឲ្យវាចេញរូបរាងបន្ទាប់ពីយើងបោះបកគោខណ្ឌសីមានៅលើដីហើយយើងត្រូវផលិតផែនទីទៀតនោះបានកិច្ចការយើងចាប់សពគ្រប់ប៉ុន្តែពេលនេះកិច្ចការព្រំដែនរបស់គណៈកម្មការព្រំដែនកម្ពុជាដល់ដំណាក់កាលណាហើយលោកជំទាវកុយពិសីបាទឥឡូវនេះយើងធ្វើបានតែព្រំដែនគោកយើងអត់ទាន់បានធ្វើខ្សែព្រំដែនតាមផ្លូវទឹកនៅឡើយទេប៉ុន្តែលើសិទ្ធិសញ្ញាកំណត់ព្រំដែនរដ្ឋឆ្នាំ2023នេះគឺបានឯកភាពជាគោលការណ៍អំពីខ្សែព្រំដែនតាមផ្លូវទឹកអញ្ចឹងជំនួបរវាងសម្ដេចធិបតីជាមួយនឹងនាយករដ្ឋមន្ត្រីឡាវនៅក្នុងជំនួបទ្វេភាគីសម្ដេចធិបតីលោកជំរុញឲ្យភាគីឡាវអនុវត្តឲ្យបានឆាប់ស្ដីពីខ្សែព្រំដែនតាមផ្លូវទឹកនេះចា៎បាទអញ្ចឹងអ្វីដែលយើងត្រូវបន្តនោះគឺយើងធ្វើអ្វីដែលការឯកភាពក្នុងសន្ធិសញ្ញា2023ហ្នឹងឲ្យបានចាប់សពគ្រប់ពេញលេញទៅគឺវាល្អបំផុតហើយហើយអា 14% ដែលនៅសល់គឺយើងខិតខំបន្តការចរចាទៅទៀតទៅអញ្ចឹងការងារយើងនៅមានច្រើនចា៎នៅមានច្រើនលោកជំទាវសូមរំលឹកបន្តិចនៅក្នុងចំណោម 14% នេះបើតាមខ្ញុំចាំដូចជាភាគីឡាវនៅកម្ពុជានៅរាំងស្ទះចំណុចមាត្រដ្ឋានព្រំដែនឬក៏ការស្នើសុំអ្នកជំនាញផែនទីពីប្រទេសបារាំងរឿងនេះនៅបន្តជជែកគ្នាទៀតឬក៏ផ្អាកមួយរយៈសិនលោកញុំទៀវបាទចានិយាយទៅបើយើងនិយាយអំពីការងារដែលនៅសេសសល់ដែលយើងមិនទាន់ឯកភាពគ្នាបានរឿងដែលធំនៅក្នុងចំណុចដែលនៅសេសសល់គឺតំបន់អូតាងាចាតំបន់អូតាងាតែលើកមុនយើងមាន
ប៉ះគ្នាកន្លងមកនោះគឺជាតំបន់ដែលធំជាងគេនៅក្នុងចំណោមតំបន់តូចតូចដទៃទៀតដែលយើងអត់ទាន់បានដោះស្រាយហើយកន្លងមកនោះនាយករដ្ឋមន្ត្រីនៃប្រទេសទាំងពីរកាលពីសម្តេចតេជោអតីតនាយករដ្ឋមន្ត្រីរបស់យើងជាមួយនឹងនាយករដ្ឋមន្ត្រីឡាវបានស្នើទៅប្រទេសទី3គឺប្រទេសបារាំងទៅប្រធានាធិបតីបារាំងសូមឲ្យខាងបារាំងផ្ដល់អ្នកជំនាញខាងផែនទីមកជួយកម្ពុជានិងឡាវនៅតំបន់ដែលនៅសេសសល់ចា៎យើងស្នើគេទៅហើយខាងបារាំងក៏គេឆ្លើយតបថាគេឯកភាពទទួលយកការសំណើរបស់ប្រទេសទាំងពីរហ្នឹងប៉ុន្តែសូមឲ្យប្រទេសទាំងពីរហ្នឹងជជែកគ្នាឲ្យបានច្បាស់លាស់មានន័យថាធ្វើជាឯកសារស្អីមួយឲ្យបានច្បាស់លាស់រវាងកម្ពុជាឡាវដើម្បីឲ្យបារាំងគេមកជួយយើងជួយលើអីខ្លះអញ្ចឹងកម្ពុជាឡាវត្រូវពិភាក្សារួមគ្នាធ្វើជា TOR មួយបែបបាត់បច្ចេកទេស term of reference ដើម្បីនិយាយអំពីតួនាទីភារកិច្ចរបស់បារាំងឲ្យគេធ្វើអីខ្លះឲ្យបារាំងមកជួយស្អីខ្លះអញ្ចឹងកម្ពុជាឡាវត្រូវតែចែកជាមួយគ្នាឲ្យជួយលើស្អីដើម្បីដាក់តួនាទីភារកិច្ចឲ្យបានច្បាស់នៅក្នុងពង្រៀងទៅក្នុង TOR ដើម្បីបញ្ជូនឲ្យបារាំងអនុវត្តប៉ុន្តែរហូតមកដល់ពេលហ្នឹងអាឯកសារ TOR ហ្នឹងវាអត់ទាន់បានចេញទេដោយសារវាតែចែកគ្នាវាអត់ទាន់ត្រូវអញ្ចឹងអត់ទាន់ចេញអញ្ចឹងត្រឡប់មកវិញសិទ្ធិសញ្ញាយើង2023នេះក៏យើងបានឯកភាពគ្នាជាគោលការណ៍ធំៗហើយថាតំបន់ឯនៅសេសសល់យើងត្រូវដោះស្រាយគ្នាដោយរបៀបណាអញ្ចឹងអាវិធីនៅក្នុងការដោះស្រាយហ្នឹងគឺវិធីសាស្ត្រដូចដែលយើងបានដោះបានចុះត្រួតពិនិត្យបាន 86% ខ្សែព្រំដែនដែលចុះត្រួតពិនិត្យបាន 86% ហ្នឹងយើងដោះរបៀបម៉េចអានៅសេសសល់ក៏យើងដោះរបៀបចឹងដែរចាក៏ប៉ុន្តែបើសិនជាក្នុងករណីយើងដោះវាអត់ចេញទ្វេភាគីអត់ចេញមានសិទ្ធិសញ្ញាហើយក្តីឧទាហរណ៍ថាវានៅតែមិនអាចទៅមុខបានលិខិតរវាងនាយករដ្ឋមន្ត្រីទាំងពីរគឺនៅតែមានតម្លៃគឺយើងអាចឲ្យប្រទេសទី3ជួយអញ្ចឹងដែរបាទបាទអញ្ចឹងកិច្ចការពីរហ្នឹងយើងអាចនឹងដើរទន្ទឹមគ្នាបើយើងទ្វេភាគីចេញយើងចេញតែបើទ្វេភាគីមិនចេញគឺយើងជំរុញខិតខំធ្វើម៉េចបញ្ចប់អាតួនាទីភារកិច្ចរបស់បារាំងយើងចែកនៅក្នុង TOR ទៅហើយយើងបញ្ជូនឲ្យបារាំងទៅដើម្បីគេមកជួយនៅតំបន់ដែលយើងសេសសល់ចា៎អញ្ចឹងយើងត្រូវធ្វើទន្ទឹមគ្នាទៅមួយណាចេញយកមួយណឹងមួយណាមិនចេញយើងមានវិធីយន្តការទី3ដែរគឺបើសិនជាយើងមិនអាចតរទៅដំណោះស្រាយបានណាចា៎អញ្ចឹងជារួមមកឃើញថាតាមរយៈជំនួបរវាងប្រមុខរដ្ឋាភិបាលប្រទេសទាំងពីរកិច្ចការព្រំដែនត្រូវបានជំរុញឲ្យមានល្បឿនខ្លាំងជាងមុនមិនអញ្ចឹងលោកជំទាវចាជាការពិតតែយើងដោះបានយើងត្រូវតែចូលឆាប់រស់រាន់ដោះព្រោះគ្មានប្រយោជន៍អីតែយើងត្រូវតែទុកវាបន្តទៅទៀតទេយើងខិតខំពង្រួមបញ្ហាឲ្យវាតូចទៅតូចទៅឲ្យឈានទៅដល់ថ្ងៃប្រចាំទៅថ្ងៃអនាគតអញ្ចឹងទេរដ្ឋាភិបាលនៃប្រទេសទាំងពីរយកចិត្តទុកដាក់ណាសម្តេចធិបតីលោកបានលើកហើយលើកទៀតស្មើទៅឡាវគ្រប់ជំនួបដែលលោកបានជួបជាមួយនឹងថ្នាក់ដឹកនាំកំពូលរបស់ឡាវគឺលោកជំរុញឲ្យខាងមិត្តឡាវនឹងខិតខំរួមគ្នាបញ្ចប់ឲ្យបានឆាប់ជាពិសេសក្នុងបច្ចុប្បន្នហ្នឹងគឺបើសិនជាធ្វើបានលឿនកាលណាគឺល្អមែនតើអំពីខ្សែព្រំដែនដើរតាមផ្លូវទឹកគឺជាង100គីឡូជាង100គីឡូបើសិនជាយើងឯកភាពគ្នាបាននៅលើដីទៀតគឺយើងបញ្ហាយើងគឺនៅសល់តិចមែនតើចា100គីឡូជាងវាច្រើនណាចាច្រើន150ជាងចាបាទលោកទាវចឹងហើយបើសិនជាចាយើងបានវាពិសេសវិសាសម្រាប់ប្រទេសកម្ពុជាយើងក៏ដូចជាប្រទេសឡាវចាបាទជាថ្មីម្ដងទៀតខ្ញុំសូមថ្លែងអំណរគុណដល់លោកជំទាវកុយពិសីដែលបានអនុញ្ញាតឲ្យវិទ្យុបារាំងអន្តរជាតិ RFE ធ្វើកិច្ចសម្ភាសជាមួយលោកជំទាវនៅថ្ងៃនេះសូមជម្រាបអស់លោកអ្នកស្ដាប់ថាលោកជំទាវកុយពិសីគឺជាអនុប្រធានលេខាធិការដ្ឋានអចិន្ត្រៃយ៍នៃអាជ្ញាធរជាតិទទួលបន្ទុកកិច្ចការព្រំដែនកម្ពុជាខ្ញុំសូមអរគុណនិងជម្រាបលាបាទសូមអរគុណចាសសូមជម្រាបលាអរគុណ